ខ្ញុំបាទផិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី5ខែកញ្ញាឆ្នាំ2024សតុផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះ 0.84 ពិន្ទុឬ 0.20% មកនៅត្រឹម 411.64 ទំហំជួញដូរសរុបបានធ្លាក់ចុះមកនៅត្រឹម 82,371 ភាគហ៊ុនបានផ្លាស់ប្ដូរដៃដែលមានតម្លៃសរុប531លានរៀលឬ130,000ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនចំនួន3បានកើនឡើងដោយកំពុងផែស្វ័យក្រុងភ្នំពេញនាំមកទីផ្សារគឺកើនឡើង 0.30% ឬ40រៀលមក 13,540 រៀលក្នុងមួយហ៊ុនតែបន្ទាប់មកគឺក្រុមហ៊ុន Grand Twin International បានកើនឡើង 0.26% ឬ10រៀលមក 3,830 រៀលក្នុងមួយហ៊ុនចំណែកកំពុងផែស្វ័យក្រុងផ្សេងនោះក៏បានកើនឡើងតម្លៃ 0.17% ឬ20រៀលដល់ 11,860 រៀលក្នុងមួយហ៊ុនចំណែកក្រុមហ៊ុន Mainly Jiquid Education គឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះដែលបានធ្លាក់ចុះ 0.49% យឺត April មក 2,040 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺ Cambodia GSM បានធ្លាក់ចុះ 0.41% យឺត April មក 2,420 រៀលក្នុងមួយហ៊ុនចំណែកភាគហ៊ុនផ្សេងទៀតដែលបានធ្លាក់ចុះផងដែររួមមាន Pacific Cambodia និងរតកតឹកស្វាយ័តក្រុងភ្នំពេញទន្ទឹមនឹងនេះបានសេដ្ឋកិច្ចពិសេសភ្នំពេញនិងធនាគារ Acelinda រក្សានៅតម្លៃដដែលនៅលើផ្សារកំណើនក្រុមហ៊ុន DVD Engineering បានធ្លាក់ចុះ 0.48% ឬ10រៀលមកនៅត្រឹម 2,070 រៀលក្នុងមួយហ៊ុនខណៈក្រុមហ៊ុន Chesland នៅរក្សាតម្លៃដដែលគឺ 3,470 រៀលក្នុងមួយហ៊ុនធនាគារ Acelinda ជាថ្មីម្ដងទៀតបានកត់ត្រានៅទំហំជួញដូរខ្ពស់បំផុតប្រចាំថ្ងៃជាមួយនឹងភាគហ៊ុនផ្លាស់ដូរដៃចំនួន 46,357 ដែលមានតម្លៃសរុប346លានរៀលឬ 84,800 ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 56% នៃទំហំជួញដូរនៅថ្ងៃទី5ខែកញ្ញាក្រុមហ៊ុន Grand Twin International ជាថ្មីម្ដងទៀតក៏បានកត់ត្រានៅទំហំជួញដូរខ្ពស់បំផុតទី2ជាមួយនឹងភាគហ៊ុនចំនួន 14,532 ត្រូវបានជួញដូរនៅក្នុងតម្លៃសរុប56លានរៀលឬ 13,670 ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 17% នៃទំហំជួញដូរនៅថ្ងៃប្រហោះនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតក្រុមហ៊ុន Pacific Cambodia បានប្រកាសថាក្នុងអំឡុងកិច្ចប្រជុំមហាសន្និបាតភាគហ៊ុននិកពិសាមញ្ញភាគហ៊ុននិកបានបោះឆ្នោតលើការអនុម័តតែងតាំងកញ្ញាតាន់សៃច័ន្ទជាអភិបាលរបស់ក្រុមហ៊ុនអនុលោមតាមមាត្រា 17.1 នៃលក្ខន្តិកៈរបស់ក្រុមហ៊ុនហេតុផលនៃការផ្លាស់ប្ដូរតាមការតែងតាំងថ្មីនិងការបោះឆ្នោតជ្រើសរើសនាយកថ្មីសមាជិកក្រុមប្រឹក្សាភិបាលបច្ចុប្បន្នមាន5នាយកដូច្នេះហើយត្រូវបានអនុវត្តតាមមាត្រានៃការរួមបញ្ចូលរបស់ក្រុមហ៊ុនផ្លាប់ដូរទៅអត្រាប្តូរប្រាក់វិញប្រាក់រៀលទៅដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមក4076រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះមកនៅត្រឹម 1.15 ក្រឡេកទៅមើលទំនិញសកលវិញតម្លៃប្រេងបានកើនឡើងនៅថ្ងៃប្រហោះដែលកើនឡើងពីកម្រិតទីបំផុតក្នុងរយៈពេលជាច្រើនខែនេះក៏ដោយសារតែការពន្យាពេលដែលអាចកើតមានចំពោះកំណើននៃទិន្នផលប្រេងពីបណ្ដាប្រទេសអ្នកផលិតប្រេង OPEC Plus និងការធ្លាក់ចុះនៃសារពើពន្ធប្រេងឆៅរបស់សហរដ្ឋអាមេរិកយ៉ាងណាមិញកំណើននៃតម្លៃនេះត្រូវបានទប់ដោយការព្រួយបារម្ភអំពីការធ្លាក់ចុះនៃតម្រូវការកាន់តែបន្តទូលេខពីវិទ្យាស្ថានប្រេងអាមេរិក API បានបង្ហាញថាស្តុកប្រេងឆៅរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះចំនួន 7.431 លានបារ៉ែលកាលពីសប្តាហ៍មុនដែលបានធ្លាក់ចុះលើសពី1លានបារ៉ែលដែលអ្នកវិភាគបានរំពឹងទុកនៅក្នុងការស្ទង់មតិរបស់ Reuters ប្រេងឆៅ Brent សម្រាប់ខែវិច្ឆិកាបានកើនឡើង42សេនឬ 0.6% ដល់ 73.12 ដុល្លារអាមេរិកក្នុង1បារ៉ែលនេះគឺបន្ទាប់ពីបានធ្លាក់ចុះដល់កម្រិតទីបំផុតចាប់តាំងពីខែធ្នូកាលពីថ្ងៃពុធ
Franchise American West Texas Intermediate សម្រាប់ខែតុលាបានកើនឡើង37សេនឬ 0.5% នៅ $69.57 ដុល្លារអាមេរិកក្នុងមួយបារ៉ែលតម្លៃនេះបានកើនឡើងនៅថ្ងៃប្រហោះបន្ទាប់ពីទិន្នន័យថ្មីៗនេះបានបង្កើនការភ្នាល់សម្រាប់ការកាត់បន្ថយអត្រាការប្រាក់របស់ធនាគារកណ្ដាលអាមេរិកនៅក្នុងទំហំធំនៅក្នុងខែនេះប៉ុន្តែការប្រុងប្រយ័ត្នមុនពេលទិន្នន័យប្រាក់វិវត្តរបស់សហរដ្ឋអាមេរិកចេញផ្សាយក៏បានទប់នៅកំណើនតម្លៃនេះផងដែរ Spot Gold បានកើនឡើង 0.5% ដល់ $2,506 ដុល្លារអាមេរិកក្នុងមួយអោនអនាគតមាសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.4% ដល់ $2,536.10 ដុល្លារអាមេរិក S&P 500និង Nasdaq Composite បានធ្លាក់ចុះសម្រាប់វគ្គទី2ជាប់ជាប់គ្នានៅក្នុងការចាប់ផ្ដើមធ្លាក់ចុះដល់ខែកញ្ញា S&P 500បានបាត់បង់ 0.16% ដែលបានបញ្ចប់នៅ 5,520.07 ខណៈដែល Nasdaq Composite បានធ្លាក់ចុះ 0.3% នៅបិទផ្សារនៅ 17,084.30 ដូចជូន Industrial Average ខុសពីនេះគឺកើនឡើង 38.04 ពិន្ទុឬ 0.09% ដែលបិទផ្សារនៅ 49,974.97NVIDIA បានធ្លាក់ចុះ 1.7% បន្ទាប់ពីរបាយការណ៍របស់ Bloomberg ដែលថាក្រសួងយុទ្ធភ័ណ្ឌសហរដ្ឋអាមេរិកបានបញ្ជូនដីកាទៅក្រុមហ៊ុនផលិតបន្ទះឈីបមួយនេះដីកាក្រសួងយុទ្ធភ័ណ្ឌអាមេរិកនេះគឺកើតឡើងបន្ទាប់ពី NVIDIA បានធ្លាក់ចុះ stock 9% កាលពីថ្ងៃអង្គារចំពេលមានការលក់ហ៊ុនចេញយ៉ាងគំហុកពីក្រុមហ៊ុនមួយនេះអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia